ងាក់មកវិញមិញនឹងកូនចាស់លោកលើកឡើងអំពីប៉ុនខ្ញុំឃើញនេះប៉ុននឹងមានអត្ថថាការជំរះចិត្តឲ្យស្អាតខ្ញុំឃើញនេះដោះខាត់ចិត្តឲ្យស្អាតអត់មាននៅប្រឡោកប្រឡាក់អីរឿងបាបអកុសលអីអត់ទេមានតែយើងជំរះឲ្យស្អាតសម្អាតឲ្យអស់នៅអដែងណែរឿងអាក្រក់រឿងមិនល្អអីផ្សេងផ្សេងទាំងឡាយពីណាមកធ្លាប់តែបៀតបៀនគេធ្លាប់តែនិយាយដើមគេធ្លាប់តែជេរអ្នកនេះអ្នកនោះអីពេលហ្នឹងគឺថាចិត្តឲ្យស្អាតបាននៅក្នុងនេះចិត្តស្អាតហើយយើងខ្នះខ្នែងបំរើឧបមាតែយើងធ្វើបុណ្យខ្ញុំគេណាធ្វើបុណ្យអាសកម្មភាពរបស់យើងក្នុងពេលហ្នឹងគឺថាអូមកមានញឹកណាខ្ញុំហ្នឹងនេះញាក់ឆ្វេងញាក់ស្ដាំញាក់ឆ្វេងស្ដាំតែខ្លាចខ្វះបបោគេណាខ្លាចភ្ញៀវនោះវាអត់ពេញចិត្តអញ្ចឹងញាក់ទៅទទួលភ្ញៀវបន្តិចមកញាក់ទៅមើលបច្ច័យគេលោតតែវាខ្វះគេលោតតែវាបាត់ខ្ញុំគេណាអញ្ចឹងគឺថាអត់សូវទំនេរទេសកម្មបាននៅក្នុងនេះលោកបច្ចៈថាបនសម្រាប់អំពីការខ្នះខ្នែងបំរើទៅនៅក្នុងបនឧបមាថាប្រកេនចង្ហាន់លោកអញ្ចឹងសកម្មភាពនឹងត្រូវតែចូលតកប្រសងប្រកេនអីខ្ញុំប្រកេនចង្ហាន់ប្រកេនបបោប្រកេនអីក៏ដោយណាខ្ញុំគេនេះអាហ្នឹងគឺការខ្នះខ្នែងរៀបចំចាត់ចែងការសោតធូអីក៏ដោយខ្ញុំគេនេះខ្នះខ្នែងអីដែរណាហើយរៀបចំចាត់ចែងទាំងអស់កម្មវិធីបុណ្យខ្លះគឺអូម្ចាស់ដើមបុណ្យហ្នឹងគេថាមកយប់ហ្នឹងស្ទើរតែមិនបានសម្រាកសម្រានគេថាងាកទៅនេះទៅនោះអីមកហើយណាមួយហ្នឹងភ្ញៀវមកផងណាប៉ុន្តែសំខាន់ដូចមកភាពលើកឡើងជារឿយរឿយចឹងថាធ្វើបុណ្យអីក៏ដោយកិច្ចសំខាន់សំខាន់កុំចោលខ្ញុំគេណាកិច្ចស្ដាប់ប្រសងសូត្រមន្តអាហ្នឹងសំខាន់ណាស់ស្ដាប់ប្រសងសូត្រមន្តទៅបីស្ដាប់មិនយល់ឬទៅលោកសូត្រតសៈគេកាមេស្ដាប់មិនយល់ព្រះអង្គបល័យទាំងអស់ប៉ុន្តែស្ដាប់មិនយល់អញ្ចឹងមិនយល់ក៏ហីទៅប៉ុន្តែណែបងអោនចិត្តស្ដាប់ប្រសងដោយការគោរពខ្ញុំគេណាដោយការគោរពឲ្យតម្លៃធូរខ្ញុំគេណាហ្នឹងអញ្ចឹងអាហ្នឹងបុតហ្នឹងវាសម្រាប់ទៅតាមហ្នឹងដែរខ្ញុំគេណាណាសម្រាប់ទៅតាមហ្នឹងដែរនឹងទី1ទៅការស្ដាប់ប្រសងចម្រើនព្រះបរិត្តអាហ្នឹងត្រូវតែមកឲ្យបានកុំទៅអូព្រះអង្គគេលវលតាហើយអីលវលយ៉ាងណាក៏ដោយអាហ្នឹងបន់ណាកន្លែងហ្នឹងអញ្ចឹងត្រូវតែមកស្ដាប់លោកសូត្រមុនលោកសូត្រចប់អាហ្នឹងទៅណាទៅណីទៀតអាហ្នឹងទៅតាមយើងចុះតែកិច្ចបន្ទាប់ស្ដាប់ប្រសងទេសនាអាហ្នឹងក៏មិនគួរចោលដែរកូនចៅប្រុសស្រីខ្លះគឺនៅពេលដែលប្រសងទេសនាអីចឹងមកតែម៉ែខ្ញុំស្ដាប់មុនប្រសងមកមុនលោកមកតើព្រះអង្គឲ្យកណាធ្វើបុណ្យកតញ្ញុយម៉ែកណាអញ្ចឹងមុនព្រះអង្គទៅទេដល់ពេលដែលព្រះអង្គទេពីរឿងកតញ្ញុយកូនអត់ស្ដាប់ផងកូនទៅក្រៅបាត់ឲ្យស្ដាប់តែម៉ែហើយពេលអញ្ចឹងម៉ែដឹងកតញ្ញុយជាមួយពីណាបើម៉ែគាត់ស្លាប់អត់ហើយអញ្ចឹងមានតែអាកតញ្ញុយជាមួយកូនហ្មងយល់មែនទេហ្នឹងវាចឹងអញ្ចឹងកិច្ចណែកិច្ចស្ដាប់ពធัวកូនចៅប្រុសស្រីគួរណាស់តែទៅស្ដាប់ជាមួយម៉ែជាមួយឪឯនោះវាបានគ្រប់គ្នាខ្ញុំគេណាវាអត់ខាតអីទេខ្ញុំវាបានបនវាបានបញ្ញាឃើញទេបានបនបានបញ្ញាណាចាំមើងឲ្យស្អែកឲ្យកូនចាស់ព្រះអង្គអន្តបញ្ញាហ្នឹងលើកឡើងអំពីអានិសង្ឃអ្នកស្ដាប់ធัวឃើញទេខ្ញុំមានអីខ្លះអ
ាហ្នឹងចឹងអាហ្នឹងគឺការស្ដាប់ធម៌ហ្នឹងវាបានបញ្ញាហើយបានអានិសង្ឃទៀតបានអានិសង្ឃហើយមួយទៀតអឺកិច្ចប្រគេនចង្ហាន់អាហ្នឹងក៏សំខាន់ដែរគំតាអាចារ្យតើអើកូនចៅមកប្រគេនចង្ហាន់លោកតើអូលវលអត់ទៅហើយតាហើយលវលអស់បាត់ទៅហើយណាមួយនោះទៅចុងភៅមួយនោះទៅទទួលភ្ញៀវមួយនោះទៅនេះទៅនោះអស់បាត់ទៅហើយអាហ្នឹងសំខាន់ណាខ្ញុំបើចោលកន្លែងហ្នឹងអាហ្នឹងបត់ហ្នឹងវាដឹងទៅតាណាបើបត់ហ្នឹងវាលវលទៅភ្ញៀវវានៅរឿងកិច្ចសំខាន់សំខាន់ដូចជាការគោរពប្រតិបត្តិដល់ព្រះសង្ឃដល់នៃការទទួលការប្រគេនចង្ហាន់ព្រះសង្ឃក៏អត់បាននឹកនេផងអាហ្នឹងកពុះបុណ្យណាខ្ញុំទោះបីពិធីហ្នឹងធ្វើធំប៉ុណ្ណាតែបើសិនជាសកម្មភាពការខ្នះខ្នែងក្នុងពេលហ្នឹងវាមិនសូវមានអាចថាបុណ្យហ្នឹងបានមិនសូវច្រើនទេខ្ញុំឃើញនេះបានមិនសូវច្រើនទេពីព្រោះយើងរំលងចោលកិច្ចសំខាន់សំខាន់ទាំងអស់ទៅហើយអញ្ចឹងងាកមកវិញអ្វីដែលថាយើងត្រូវគិតត្រូវនឹកកលឹកបើសិនជាធ្វើបុណ្យកន្លែងហ្នឹងត្រូវតែចាប់ឲ្យជាប់កុំបលែងចោលណាខ្ញុំណាកុំបលែងចោលនេះទើបជាការប្របីដែលញាតិញោមពុទ្ធបរិស័ទយើងអ្នកធ្វើបុណ្យត្រូវយល់ហាអញ្ចឹងការខ្នះខ្នែងក្នុងបុណ្យខបំរើក្នុងបុណ្យអាហ្នឹងគឺថានៅក្នុងធម៌លោកសំដែងថាសម្រាប់ទៅជាបុណ្យណាព្រោះយើងបានរៀបចំចាត់ចែងនេះឯនោះអីចឹងទៅប្រគេនចង្ហាន់លោកបើយើងងាកទៅមើលវិសាខាលោកយាយវិសាខាខ្ញុំស្គាល់ហើយណាស់ស្គាល់តែឈ្មោះមិនដែលស្គាល់មុខទេប៉ុន្តែស្គាល់ព្រោះលោកយាយហ្នឹងគឺជាណែឧបាសិកាម្នាក់ល្បីខ្ញុំសម័យព្រះជាមួយនឹងអនាថបណ្ឌិតហ្នឹងវិសាខាឆ្លាតឆ្លេះប្រគេនចង្ហាន់លោកគាត់ងាកលិចកើតខ្លាចទៅលោកឆាន់គ្រប់ទៅនេះថែមព្រះអង្គថែមណាមានណែមានច្រើនណាស់ទៅមហោបអីគាត់ថែមឲ្យមិនឲ្យប្រសងឆាន់ខ្លះទេគេនេះគាត់អត់មានទៅប្រគេនហើយទៅមកកលិតអញ្ចឹងអត់ទេគាត់ណាគាត់សកម្មណាស់ខ្ញុំគេនេះវិជាវិចៈបនសម្រាប់អំពីការខ្នះខ្នែងណាខ្វល់ខ្វាយក្នុងបនរៀបចំចាត់ចែងណាខ្លាចប្រសងឆាន់ខ្វះខ្លាចប្រសងឆាន់គ្រប់ខ្ញុំគេនេះនឹងអញ្ចឹងអញ្ចឹងវិសាខាគាត់ឆ្លាតឆ្លៀសគាត់អត់នៅមកកន្លែងទេគាត់ដើរអើតមើលទៅកិឡូទៅតុកនេះខ្វះសំឡតុកនេះខ្វះអដែងណែទឹកតុកនេះខ្វះពេទ្យសជ្ជៈអីគឺថាយើងអាចដើរមើលបានខ្ញុំមិនចិត្តទោះក៏អីទេណាមិនចិត្តទោះក៏អីទេដើរមើលកន្លោថាកន្លែងណាអីខ្វះទឹកអង្គខ្លះលោកអត់ហ៊ាននិយាយទេអត់ហ៊ាននិយាយទេថាកន្លែងហ្នឹងខ្វះទឹកអីអត់ហ៊ាននិយាយសោះណាចាំមើលតែញោមដើរមកបានតែខ្សឹបថាញោមមកខ្វះទឹកហ៎ខ្វះទឹកហ្នឹងអាចប្រាប់តិចតិចចឹងទៅប៉ុន្តែបើឲ្យវោខ្វះអីថាញោមអើយខ្វះទឹកអីអត់ទេខ្ញុំគេនេះអត់ទេណាអត់ទេចឹងបើសិនជាអាចមិនជាទោះខុសអីទេដែលថាញោមមានពេលវេលាអីដើរមើលសួរប្រសងព្រះអង្គគ្រប់នៅព្រះអង្គនេះខ្ញុំទឹកអីពេទ្យសេចក្ដីអីបានណែនៅវាអត់ទោះខុសអីទេញោមវាជាកតបកិច្ចល្អដែលយើងត្រូវខ្នះខ្នែងត្រូវខ្វល់ខ្វាយនៅក្នុងបុណ្យណាត្រូវខ្នះខ្នែងត្រូវខ្វល់ខ្វាយនៅក្នុងបុណ្យនឹងតកតងពីរឿងបន់ខ្ញុំកែនេះណាតកតងពីរឿងបន់ហើយអ្នកដែលអាចធ្វើបែបនឹងបានគឺគាត់សប្បាយចិត្តគាត់ពេញចិត្តនៅក្នុងការធ្វើញោមអត់មានថាខ្លាចរអាអីទេញោមខ្លះគាត់ខ្លាចណាខ្លាចយ៉ាងអង្គុយអីមិនហ៊ានចិត្តលោកគេអង្គុយក្រោយគេឯណោះខ្ញុំកែនេះអង្គុយក្រោយគេប៉ុន្តែញោមខ្លះអត់ទេអង្គុយមុខលោកតាមងណាស៊ែលហ្វីអមិច្ចអមឲ្យបានជាប់លោកផុសបង្ហោះអីបានឡែកបានខមមិននេះច្រើនមកយ៉ាងមែនទេអញ្ចឹង
កុំតែខ្លាចអីខ្ញុំលោកដែលលោកទៅស៊ីពីណាទេអត់ទេអញ្ចឹងណាឲ្យក្លាហានតិចមកណាខ្ញុំកុំតែអឹមអៀនអឹមអៀនអីមិនបាច់ទេណាឲ្យក្លាហានតិចមកហើយលោកក៏មិនអីដែរណាប្រកេនយ៉ាងខានប្រសងឲ្យនៅក្បែរឲ្យសួរលោកឲ្យព្រះអង្គខ្វះអីប្រាប់កណាអញ្ចឹងណាអញ្ចឹងនឹងសັບសັບអីចឹងទៅអានឹងតាក់តងទៅនឹងការខ្នះខ្នាយបម្រើទៅនៅក្នុងប៉ុនវាបានប៉ុនអញ្ចឹងណាញោមបានប៉ុនអញ្ចឹងញោមត្រូវជ្រាបនឹងអញ្ចឹងទេសនឹងទេសឲ្យយល់ទេសនឹងទេសឲ្យស្ដាប់កញ្ញលតាក្រោយក្រោយយើងធ្វើប៉ុនទៅយើងខ្ជិលកុំឲ្យពិបាកសួរព្រះអង្គហើយអ្នកកណាធ្វើប៉ុនបច្ច័យ4នៃម៉ែកណាត្រូវធ្វើមិនខ្លះមានគេទេមកសួរទៅញួយតែអូមានសំណួរគេបកគេសួរមកទៀតតែប៉ុណ្ណឹងអស់មកទៅញោមថ្ងៃនេះអត់បានបកស្រាយសំណួរអត់តកតងនឹងការទំនុកបម្រុងបម្រាមេដាបៃតានឹងឯងអត់ទៅវត្តបានអត់តែចាំមើលថ្ងៃស្អែកមកភាពនឹងលើកឡើង